ណាពូតាំងពីឪរហូតដល់កូនហើយការពារអំណាចបរទេសការពារបរទេសជាយួនការពារយួនឲ្យចូលនៅក្នុងប្រទេសកម្ពុជាគ្រាន់តែគេឲ្យគេដាស់ខ្លួនគេថានាយករដ្ឋមន្ត្រីរុញហ៊ុនម៉ាណែតឡើងភ្លាមគេព្រមឲ្យជនអន្តោប្រវេសន៍យួនមកក្រឹកក្រែងនៅក្នុងប្រទេសកម្ពុជាឥឡូវដូចស្វែងរៀងណាបងប្អូនបានឃើញបាទនៅក្នុងបណ្ដាញសង្គមឃើញហើយអ្នកស្វែងរៀងគេឡាយពាក់ព័ន្ធនឹងយួនពលរដ្ឋអរាយកាមន្ត្រីរបស់ហ៊ុនសែនទៅដឹកយួនចូលមកដោយគ្មានអ្នកណាឆែកទេបាទនៅតាមគេហៅថាច្រករបៀងព្រំដែននៃប្រទេសកម្ពុជានៅខេត្តស្វាយរៀងណាអញ្ចឹងគ្រប់អញ្ចឹងបងប្អូនមិនមែនត្រឹមតែកន្លែងខាងស្វាយទៀបបោះមើលមានកន្លែងបវត្តមានកន្លែងផ្សេងផ្សេងជាច្រើនទៀត8ប៉ោះហ្នឹងអញ្ចឹងគេនាំយួនចូលប្រផលិតផលរបស់គេដែលគេបានថាឲ្យយួនជាង100,000អ្នកមានសញ្ជាតិណាប៉ុន្តែអាក្រក់មកលើតុក100,000ចូលក្រោមតុកដឹងប្រមាណអញ្ចឹងបងប្អូនជំនឿខ្មែរតិចទៀតហ្នឹងគណៈបជាជនហ្នឹងសบายចិត្តហើយបាទបើសារយួនមានមិត្ត10,000ឆ្នាំគាត់មកច្រើនណាដល់មិត្ត10,000ឆ្នាំមកច្រើនអញ្ចឹងអ្នកដែលគ្រប់គ្រងគណៈបជាជនសบายចិត្តហើយបាទចិត្តហើយបាទព្រោះបានបងប្អូនមកច្រើនណាបាទតិចទៀតហ្នឹងឡើងបានបោះឆ្នោតហើយបាទយួនបោះចំនួនហើយអញ្ចឹងបងប្អូនជំនឿខ្មែរមុខរបររស់ស៊ីនៅក្នុងប្រទេសកម្ពុជាក៏អញ្ចឹងដែរបាទបានយួនរស់ស៊ីចំនួនហើយខ្មែរយើងចំណាក់ស្រុកទៅបាទព្រោះឲ្យយួននៅក្នុងតែកម្ពុជាហើយប្រទេសកម្ពុជាយើងហើយដឹកនាំត្រកូលស្អុយហ៊ុនហ្នឹងណាពូចថោកទៀបហ្នឹងត្រកូលហ៊ុន40ឆ្នាំជាងហ្នឹងគេអួតថាប្រទេសកម្ពុជាជាប្រទេសកសិកម្មជាប្រទេសដែលការធ្វើរបរកសិកម្មណាប៉ុន្តែបងប្អូនគិតមើលទៅឥឡូវហ្នឹងកសិកម្មស្អុយសំបីធ្វើស្រូវប្រាំងនៅស្វាយរៀងក៏គេហាមឃាត់ណាស្វាយរៀងបងប្អូនឃើញណាពោសັດពងឆ្នាំងឲ្យខែផ្សេងៗគេហាមឃាត់កុំឲ្យពលរដ្ឋនឹងធ្វើស្រូវប្រាំងព្រោះខ្លាចអស់ទឹកហើយបងប្អូនគិតមើលទៅប្រទេសកម្ពុជាជាប្រទេសដែលសម្បូរទៅដោយបឹងបួរសមុទ្រទន្លេបាទទន្លេចតុមុខទន្លេសាបអីផ្សេងៗច្រើនណាស់បាទហើយហេតុអីបានជាខ្វះទឹកហើយមួយយាតដឹកនាំយូរយូរទៅលែងគេថាលែងអៀនលែងខ្មាស់ហើយចេញច្បាប់ហាមពលរដ្ឋឲ្យធ្វើស្រូវប្រាំងអញ្ចឹងបងប្អូនគិតយ៉ាងម៉េចដែរបាទអញ្ចឹងសូមអបអរសាទរទៅរដ្ឋាភិបាលអាណត្តិទី7ហ្នឹងល្អមែនតើបានកើតភ្លាមបានយួនពេញស្រុកកើតភ្លាមហាមពលរដ្ឋគ្រប់រូបភាពទាំងអស់សម្រាប់ពលរដ្ឋចង់និយាយការពិតក៏មិនបានដែរពលរដ្ឋនិយាយការពិតនិយាយពីរឿងកសិកម្មនិយាយពីរឿងការងារជីវភាពអីផ្សេងផ្សេងអត់បានរស់រឿងរយហើយបើនិយាយពីរឿងយួនចាប់គេដាក់គុកអញ្ចឹងរដ្ឋាភិបាលអាណត្តិទី7នេះល្អមែនតើបងប្អូនយើងគួរតែគាំត្រទៅបាទដើម្បីឲ្យប្រទេសជាតិឆាប់អលាយអញ្ចឹងឲ្យអ្នកដែលគ្រប់គ្រងគណៈបច្ចេកជនណាសบายចិត្តទៅបាទតិចទៀតហ្នឹងតិចទៀតហ្នឹងឡើងមានដីជ្រកហើយហើយខំសោកស្ដាយសោះបាទប្រទេសជាតិបាត់បង់មិនមែនពួកខ្ញុំគណៈបប្រឆាំងអ្នកដែលទាមទារសិទ្ធិសេរីភាពអ្នកសង្គមស៊ីវិលអ្នកការពារសិទ្ធិមនុស្សការពារបរិស្ថានធ្វើឲ្យបាត់ទេណាគឺក្រុមគណៈបច្ចេកជនហ្នឹងហើយដែលធ្វើឲ្យបាត់ទឹកដីប្រទេសជាតិចឹងយើងបាត់ទៅចឹងអល់ណាទេយើងមើលខ្លួនឯងទៅបាទគណៈបច្ចេកជនហ្នឹងគេគ្រប់គ្រងគេកាប់មុខហ្នឹងដឹងខ្លួនហើយបាទចាប់ពីពេលហ្នឹងទៅដឹងឥឡូវដឹងបដាបដាហើយបងប្អូនអាជីវភាពអត់ការងារធ្វើមិនមែនអត់ការងារធ្វើតែបកប្រឆាំងមិនមែនអត់ការងារធ្វើតែក្រុមតវ៉ាណាចឹងអត់ការងារធ្វើគណៈបច្ចេកជនហ្នឹងក៏អត់ការងារធ្វើច្រើនដែរបាទហើយចម្ពាក់ធនាគារក៏ចឹងដែរគណៈបច្ចេកជនហ្នឹងចម្ពាក់ច្រើនជាងគេផងហើយបញ្ហាហើយថាផ្សេងផ្សេងទៀតគឺគណៈបច្ចេកជនហ្នឹងហើយដែលរងគ្រោះខ្លាំងជាងគេអញ្ចឹងកុំទៅបោលទុកដាក់ដំណើរអ្នកដតីណាពួកយើងនិយាយតែការពិតទេបាទបើមិនពិតពួកយើងមិននិយាយទេហើយបើមិនពិតទេបងប្អូនគ្មានពលរដ្ឋគ្រប់គ្រងទេបើយើងនិយាយកុហកភូតភរគេណាអត់មានគ្រប់គ្រងអត់មានណាគ្រប់គ្រងទេបាទអញ្ចឹងអានខមមិនបងប្អូនខ្លះបាទសុខចិត្តជឿនបាទហើយវិបលបាទសួស្តីបាទដានធើឌីឆាំផេងបាទសួស្តីបាទតារាសូបាទសួស្តីបាទអីអញ្ចឹងយើងជួយគិតទាំងអស់គ្នាបងប្អូនពីแชร์បានច្រើនតិចតិចខ្ញុំនឹងលើករឿងច្រើនទៀតព្រោះនៅក្នុងប្រទេសកម្ពុជាក៏ដូចជាពិភពលោកដែរបានដឹងដែរបាទបញ្ហារបស់ប្រទេសកម្ពុជាគេដឹងអស់ហើយបាទនៅក្នុងបាតដៃគេប៉ុន្តែគ្រាន់តែថាពលរដ្ឋយើងនេះ
្រៀបអិនបាទសួស្តីបងប្រៀបអិនបាទស៊ីណេតបាទសួស្តីបាទសួស្តីបាទអញ្ចឹងបានថានៅក្នុងប្រទេសកម្ពុជាយើងក៏ដូចជានៅពិភពលោកគេបានដឹងអស់ហើយប៉ុន្តែយើងត្រូវធ្វើម៉េចឲ្យគេជួយយើងបាទជួយចិនដាថែងចិនដាសួស្តីបាទតើឲ្យគេជួយយើងយ៉ាងម៉េចឥឡូវយើងមើលខ្លួនយើងសំបីតាក៏ព្រះក៏មានបតិការដែរណាបាទចង់ឲ្យគេជួយយើងតោះតែយើងជួយខ្លួនឯងសិនទៅគេជួយយើងតាមក្រោយតែឥឡូវពលរដ្ឋខ្មែរឥឡូវយើងបានសឹកហើយបានឬមួយក៏យ៉ាងម៉េចបានជាមានបញ្ហាអីអត់ឮមាត់ក៏សោះគេឲ្យយួនចូលតាមចិត្តក៏មិនមាត់អាគេហៅថាបិទរោងចក្រក៏អត់មាត់អត់ការងារធ្វើក៏អត់ហ៊ានមាត់សួស្តីសម្ដេចសេងរតនាបាទសួស្តីហើយរឿងជាច្រើនទៀតហើយបងប្អូនគិតមើលហេតុអីបាននៅស្ងាត់ស្ងៀមអញ្ចឹងបាទរឿងបាញ់អាហារទាំងអស់នេះមិនមែនអ្នកខាងក្រៅស្រុកជួយបងប្អូនបានទេសំខាន់បងប្អូននៅក្នុងស្រុកណាអ្នកខាងក្រៅគេជួយបំពងសម្លេងជួយហៅថាកម្លាំងកាយចិត្តជួយជំរុញឬមួយថវិកាអីសម្រាប់ជួយទៅដល់បងប្អូនណាតែសំខាន់បងប្អូនអ្នករលាកភ្លើងនៅក្នុងប្រទេសកម្ពុជាណាត្រូវតែហ៊ានងើបរើដល់ខ្លួនឯងបាទទោះបីមិនដូចកឹមចឹងបានជាប្រទេសនីមួយៗនៅលើពិភពលោកគ្មានអ្នកណាជួយយើងបានក្រៅពីខ្លួនយើងនៅក្នុងស្រុករបស់យើងទេបាទទីកន្លែងដែលបងឆ្លប់បាទសេសម្ដេចសេរតនាអង្គុយហ្នឹងបាទកន្លែងហ្នឹងឯងអង្គុយថ្ងៃមុនហ្នឹងបាទបាទអរគុណច្រើនម៉ាន់លីឃីងឲ្យមេដាយបេដូងបាទចឹងបានបងប្អូនត្រូវដឹងថាយើងអាលៀកភ្លើងខ្លួនយើងមិនមែនឲ្យអ្នកដតីទៅដកដៃចេញពីភ្លើងបានទេតើខ្លួនយើងទៅដកដៃខ្លួនយើងហើយបើយើងចេះជួយខ្លួនយើងអ្នកក្រៅគេជួយឯអន្តរជាតិគេជួយយើងហ្នឹងចឹងបងប្អូនជួយចិត្តខ្មែរសំខាន់ណាស់ទៅខ្លួនយើងណាចេះជួយឈឺឆ្អាលរឿងសង្គមជាតិចេះជួយឈឺឆ្អាលរឿងគ្នាយើងដែលរងគ្រោះបាទបានសាយអរបាទអរគុណច្រើនសម្ដេចសេរតនាបាទអញ្ចឹងយើងទាំងអស់គ្នាត្រូវតែចូលរួមបាទសំខាន់ណាស់នៅលើពិភពលោកប្រទេសណាក៏ដោយរឿងអាយុជីវិតជាតិរឿងប្រទេសជាតិមិនមែនជារឿងបុគ្គលទេបាទជារឿងរបស់យើងខ្មែរទាំងអស់គ្នាបើយើងខ្មែរទាំងអស់គ្នាយើងដេកលក់ទោះថាអ្នកណាគេជួយយើងបើយើងមិនជួយខ្លួនយើងតើអ្នកណាទៅរុញច្រានយើងទៅចាក់កូតយើងបាទនេះតែយើងនេះជួយខ្លួនឯងអញ្ចឹងបងប្អូនរាល់ការចេញមតិយោបល់របស់បងប្អូនសំខាន់ណាស់បាទនៅក្នុងប្រទេសសម័យកាលនេះណាសម័យចៃវិជានេះសំខាន់ណាស់បងប្អូនត្រូវតែហ៊ាននិយាយការពិតរបស់ខ្លួនយើងការពិតរបស់សង្គមបើយើងនៅតែលាក់នៅតែមិននិយាយដូចជួយគ្រប់គ្រងជនបដិការអញ្ចឹងបាទអរគុណច្រើនប្រាក់សុគាបាទគុណសុសែមបាទសុស្ដីបាទចឹងបានជាបងប្អូនយើងខ្ញុំឃើញនៅពេលខ្លះបងប្អូនយើងគ្រាន់តែនិយាយពីរឿងបញ្ហានយោបាយនិយាយពីរឿងប្រទេសជាតិបងប្អូនខ្លាចបាទបងប្អូនខ្លាចបញ្ហាប្រទេសជាតិបញ្ហានយោបាយបងប្អូនរងគ្រោះហើយព្រោះរឿងនេះជារឿងរបស់យើងទាំងអស់គ្នាយើងត្រូវចូលរួមទាំងអស់គ្នាបាទសំខាន់ណាស់បើយើងអត់ចូលរួមយើងនៅចាំរឿងនយោបាយទុកឲ្យអ្នកនយោបាយរឿងប្រទេសជាតិទុកឲ្យអ្នកនយោបាយចុះបងប្អូនរាល់ថ្ងៃយើងនៅក្នុងប្រទេសកម្ពុជាក៏ដូចនៅលើពិភពលោកដែររឿងនយោបាយនេះសំខាន់ណាស់បើនយោបាយឲ្យដេកនយោបាយឲ្យដួលបងប្អូនឥឡូវយើងមើលទៅគ្រាន់តែខែអីបាទខ្ញុំលើកឡើងអញ្ចឹងបាទអរគុណច្រើនបាទសែងអបេដងហើយកែវប្រជិនរងបាទសុស្ដីបាទហើយយើងក៏លេខមើលកាលពី2017ឆ្នាំ2017ណាគ្រាន់តែរំលាយគណៈបក្សសង្គ្រោះជាតិព្រាមនយោបាយកម្ពុជាដួលឈឹងបងដួលទាំងនយោបាយទាំងសេដ្ឋកិច្ចទាំងការងារសពអាយ៉ាងថែមទាំងបរទេសនេះគេដឹងរឿងតិចគេដាក់ទណ្ឌកម្មគ្រប់ច្រកលហទៀតបងប្អូនជឿជាក់ខ្មែរតែសំខាន់បងប្អូនមុនឯងតែចេះគិតថារឿងនយោបាយគឺជារឿងឆ្នាំបាយរបស់យើងទាំងអស់គ្នារឿងនយោបាយគឺជារឿងអាយុជីវិតជាតិយើងទាំងអស់គ្នាព្រោះបើយើងមិនធ្វើអញ្ចឹងទេសួរតាអ្នកណាជួយយើងបាទសម្ដេចសេងរតនាក៏ថាហ៊ុនម៉ាណែតប្រឡប់មកពីអឺរ៉ុបវិញគឺស្បៃ
ចឹងបងប្អូនជនជាតិខ្មែរបើគេតាមហ៊ុនសែនណាគេនិយាយណាតាមហ៊ុនសែននឹងយួននិយាយថាឬនយោបាយកុំគិតយើងធ្វើសំណង់នឹងធ្វើសំណង់ទៅយើងធ្វើស្រែនឹងធ្វើស្រែទៅយើងធ្វើរោងចក្រនឹងរោងចក្រទៅយើងរកស៊ីអីចឹងរកស៊ីនឹងទៅយើងកុំគិតនឹងនយោបាយទីបញ្ចប់គេអត់ឲ្យយើងធ្វើនយោបាយនឹងមានន័យថាជាឱកាសរបស់គេហើយគេអត់ឲ្យពលរដ្ឋនិយាយជាឱកាសនិជនផ្ដាច់ការហើយចឹងបងប្អូនជឿទេខ្មែរបើយើងមានសិទ្ធិនិយាយហើយយើងមិននិយាយជាឱកាសជួនផ្ដាច់ការបើយើងឃើញចោលយើងមិនថាចោលយើងការពារចោលវិញអាហ្នឹងហ្នឹងខុសខុសច្បាប់បងប្អូនចឹងបងប្អូនជឿទេខ្មែរហើយបើយើងក្រីក្រហើយគេទួហ្នឹងបងឯងមានអត់ខ្ញុំមានតាម៉េចក្ររហាមផ្ទះមើលឃើញមេឃមិនថាមានអូនសែនគេស្រែកគេមិនដែលថាខ្លួនគេមានផងលុយគេវល់លៀនគេមិនដែលថាមានទេបងប្អូនហើយយើងមិនខ្មិចដួងនៃត្រាបាទសុស្ដីបាទហូមសុនបាទសុស្ដីបាទអូធៀងបាទអញ្ចឹងបងប្អូនជួយចិត្តខ្មែរឥឡូវយើងមើលហ៊ុនសែនគេមានអំណាចមានលុយហើយគេមិនដែលថាខ្លួនគេមានទេណាឃើញណាហើយអំណាចបានមកពីណាបានមកពីបងប្អូនហ្នឹងហើយលុយបានមកពីណាលុយបានមកពីបងប្អូនដែរគេស៊ីគ្រប់ច្រកទាំងអស់ហ៊ុនសែនរងៃប្រទេសកម្ពុជាជាប្រទេសដាក់លក់ហើយជាប្រទេសដាក់លក់របស់ត្រកូលហ៊ុនហើយរងៃបងប្អូនគិតមើលទៅឥឡូវលក់អីអស់ហើយលក់ដល់ពួកយើងទៀតលក់ដល់ពលរដ្ឋជាង17លាននាក់ហ្នឹងទៀតហេតុអីបានខ្ញុំថាលក់យកយើងទៅបញ្ចាំយើងជាប្លង់រឹងពលរដ្ឋ17លានអ្នកជាងជាប្លង់រឹងយកទៅបញ្ចាំនៅប្រទេសផ្សេងៗដើម្បីសុំលុយគេសុំលុយគេយកមកមិនមកបំរើប្រទេសជាតិមិនយកមកហៅថាអភិវឌ្ឍប្រទេសជាតិឯងយកមកដាក់ហោប៉ៅរបស់តកូលហ៊ុនមិនបាក់ពួករបស់តកូលហ៊ុនបាទអញ្ចឹងបងប្អូនជឿជាតិខ្មែរបូរិនវិលៀមបាទសុស្ដីបងអញ្ចឹងបងប្អូនជឿជាតិខ្មែរយើងប្រចាំថាអង្គអង្គខ្មែរបាទបងប្អូនជនជាតិខ្មែរបើយើងមិនគិតចឹងទេបញ្ហាទាំងអស់នេះគឺធ្លាក់លើបងប្អូនធ្លាក់លើបងប្អូនយ៉ាងម៉េចបងប្អូនឥឡូវយើងមើលក្រន្តសេដ្ឋកិច្ចធ្លាក់ហៅថាឡើងតំណែងទីផ្សារមិនបងប្អូនរងគ្រោះហ៊ុនសែននឹងរងគ្រោះហើយណាអូអត់ការងារធ្វើមិនមែនរងគ្រោះហ៊ុនសែនណារងគ្រោះបងប្អូនហ្នឹងហើយជំពាក់លុយធនាគារមិនមែនជំពាក់លុយហ៊ុនសែនណាជំពាក់ណាបងប្អូនជាអ្នកជំពាក់គេហ្នឹងចឹងឃើញណាបងប្អូនជនជាតិខ្មែរចឹងបានពួកខ្ញុំនៅក្រៅប្រទេសជាខំសំពងសំលេងឲ្យបងប្អូននៅក្នុងស្រុកហ្នឹងឲ្យភ្ញាក់រលឹកឡើងឲ្យមានស្មារតីគិតពីខ្លួនយើងបាទកាលពីមុនហ៊ុនសែនគាត់ថាបើអាណិតបើស្រឡាញ់បោះឆ្នោតឲ្យហ៊ុនសែនឥឡូវយើងថាប្រាប់ហ៊ុនសែនវិញបើអាណិតបើស្រឡាញ់សុំកុំឲ្យយកលុយធនាគារឲ្យគេថាចម្ពាក់ប្រមាណឲ្យរួចណាបើអាណិតបើស្រឡាញ់សុំរកការងារឲ្យយុវជនធ្វើអញ្ចឹងបងប្អូនទៅប្រាប់ហ៊ុនសែនវិញអញ្ចឹងមិនមែនយើងអត់អើយើងបញ្ហាយើងអត់និយាយអីសោះអញ្ចឹងទៅវារងគ្រោះរងគ្រោះពីណាស្រីណាបាទសុស្ដីស្រីណាលីសាវ៉ូខឺបាទសុស្ដីបាទចាន់សៀមបាទសុស្ដីអញ្ចឹងបានបងប្អូនជួយជិះខ្មែរអញ្ចឹងបាទខ្ញុំចេះតែលើកឡើងតាំងពីខ្ញុំនៅនយោបាយនៅក្នុងប្រទេសកម្ពុជារហូតមកដល់ខ្ញុំដល់ថៃខ្ញុំនៅតែនិយាយរឿងបញ្ហាទាំងអស់នេះសំខាន់ណាយើងត្រូវការពីប្រយោជន៍ប្រជាពលរដ្ឋប្រទេសជាតិអានឹងបានជាអ្នកនយោបាយបាទហើយរងថ្ងៃក្រុមតកូលហ៊ុនអត់ដែលខ្វល់រឿងប្រទេសជាតិអត់ខ្វល់រឿងប្រជាពលរដ្ឋខ្មែរទេសំបីតែពលរដ្ឋខ្មែរបញ្ហាអីអីដែលហ៊ុនម៉ាណែតទៅជួបទេឥឡូវនេះសំបីតែមុនបោះឆ្នោតគេចុះទៅហើយដល់ប្រទេសពលរដ្ឋដល់ក្នុងមុងដល់ស្រែដែលស៊ូដល់ពេលដល់ពេលពលរដ្ឋមានបញ្ហាទៅយកដីធ្លីរបស់គាត់ឬខាងសៀមរាបឃើញគេចុះណាកម្មកររោងចក្រមានការងារធ្វើអត់តែឃើញចុះទេអត់ឃើញទេអញ្ចឹងហើយប្រជាពលរដ្ឋជាហៅថានយោបាយស្អុយតពូជបោកប្រាស់ប្រជាពលរដ្ឋតពូជណាសកលហ៊ុនហ្នឹងអញ្ចឹងបានប្រជាពលរដ្ឋខ្មែរតែចាំខ្លួនឯងថាគ្មានអ្នកណាជួយយើងក្រៅពីខ្លួនយើងទេបាទបើយើងមិនចេះជួយខ្លួនយើងហើយមិនចេះជួយគ្នាហើយជាតិក៏មិនក៏ពិបាកជួយដែរបងប្អូនជឿជាខ្មែរខ្លាំងហែមសុស្ដីដៃប្អូនមកយាយខាងនោះត្រជាក់ខ្លាំងណាស់បាទណេតស៊ូបាទសុស្ដីបាទអញ្ចឹងបានលើកឡើងរឿងតែបងប្អូនដឹងហើយប៉ុន្តែបងប្អូនអត់ហ៊ាននិយាយឲ្យពួកខ្ញុំនៅក្រៅនិយាយបាទ
បងចាន់ហេងបាទសួស្តីយើងអ្នកខាងក្រៅយើងមានសិទ្ធិសេរីភាពយើងត្រូវតែជួយនិយាយបាទជួយនិយាយរឿងសង្គមយើងជួយនិយាយរឿងប្រទេសជាតិយើងនយោបាយនៅក្នុងប្រទេសកម្ពុជាយើងជួយនិយាយជួយแชร์ទេបាទកុំនៅខ្លាចគេដល់ណាទេបាទអញ្ចឹងសូមផ្ដាំផ្ញើដល់បងប្អូនជនជាតិខ្មែរដែលអ្នកមានសិទ្ធិសេរីភាពហើយត្រូវតែគួរតែនិយាយបាទត្រូវតែនិយាយបាទកុំនៅលាក់មាត់នៅខ្លាចអំអៀនគេដល់ណាទេបាទសម័យនេះហើយបាទសម័យមុនយើងពិបាកមិនដឹងព័ត៌មានណាសម័យនេះយើងដឹងព័ត៌មានហ៊ុនសែនធ្វើអីក៏គេដឹងដែរត្រាតខោរាល់ថ្ងៃសនារាត្រាតខោរាល់ថ្ងៃសំណាងវាសនាបាទគឺអត់សៃនាងអឺសៃនាងវាសនាបាទសុស្ដីអានសូមអធិស្ឋានការអានខុសចាំថាមានជ័យបាទសុស្ដីនេះនំពេញអញ្ចឹងបានបងប្អូនជុំជាខ្មែរយើងនៅគ្រប់ច្រកល្ហកទាំងអស់មានបញ្ហាបញ្ហាអស់ទាំងនេះគឺដោយសារពលរដ្ឋខ្មែរយើងហ្នឹងបណ្ដែតបណ្ដោយគេពេកណែដោយមិនអ្នកខ្លះខ្ញុំធ្លាប់ចុះនៅតាមមូលដ្ឋានដែលធ្វើកិច្ចការរឿងនយោបាយហ្នឹងហើយអ្នកខ្លះគេថាយើងបោះឆ្នោតក្នុងនាមយើងពលរដ្ឋខ្មែរបានបំពេញកាតព្វកិច្ចហើយទៅបោះឆ្នោតឲ្យគេហើយអញ្ចឹងបងប្អូនគិតខុសគិតអត់ត្រូវទេបងប្អូនគិតចឹងខុសហើយកាតព្វកិច្ចបំពេញឲ្យមែនប៉ុន្តែយើងទៅបោះឆ្នោតឲ្យគេគេយកអាអំណាចរបស់យើងហ្នឹងគេយកមកជិះជាន់យើងទោះតែយើងទៅបំពេញកាតព្វកិច្ចដែរអានេះដូចយើងទៅចងកខ្លួនឯងបងប្អូនឥឡូវយើងមើលការបោះឆ្នោតកាលនៅមានសង្គ្រោះជាតិមានវេទិកាតំណាងរាស្ត្រនឹងម្ចាស់ឆ្នោតបានជួបគ្នានៅតាមមូលដ្ឋានណាអញ្ចឹងបងប្អូនអាចនិយាយជាមួយតំណាងរបស់ខ្លួនដែលបោះឆ្នោតឲ្យហ្នឹងបានជជែកបាននិយាយប្រាប់ថាខ្ញុំមានបញ្ហាចេះអញ្ចឹងណាត្រាលសាលីលឹមបាទសុស្ដីបាទខ្ញុំមានបញ្ហាចេះអញ្ចឹងបានជាបងប្អូនកាលនោះមានសិទ្ធិសេរីភាពចង់ជួបតំណាងរាស្ត្រក៏បានចង់ជួបអ្នកណាដែលគាត់មានបញ្ហាចង់ជួបបានទាំងអស់តែឥឡូវអញ្ចឹងបងប្អូនវាផ្ទុយពីកាលនោះណាផ្ទុយពីកាលនោះត្រឹមអញ្ចឹងត្រូវតែបងប្អូននឹងភ្ញាក់រលឹកខ្លួនឯងបានថាថាច្បាស់លាស់ត្រឹមត្រូវវិញណាអត់មែនរឿងលេងសើចបានកាតព្វកិច្ចបំពេញជាពលរដ្ឋទេណាអត់មានទេណាខុសយើងទៅបំពេញកាតព្វកិច្ចហ្មងទៅបោះឆ្នោតគេជន់កខ្លួនឯងហ្នឹងកូនស្រីសេងអីកូនប្របត់ស្រីយើងទៅបោះទៅសម្រាប់មួយថ្ងៃហ្នឹងឲ្យគេ5ឆ្នាំឲ្យគេបំផ្លាញយើង5ឆ្នាំបងប្អូនហេតុអីបាទខ្ញុំលើកអញ្ចឹងទេបើកែបាទស្ដីហេតុអីបាទខ្ញុំលើកអារឿងចំណុចហ្នឹងដែរយើងទៅសម្រាប់តែ1ម៉ោងមួយវិនាទីហ្នឹងឲ្យគេជន់កយើង5ឆ្នាំគេយកអំណាចរបស់យើងមកជន់កយើងគេចង់យកដីភ្លីយើងគេចង់ធ្វើបាបយើងសោះបាបយ៉ាងគេណាហើយដល់ពេលយើងបោះឆ្នោតហើយឥឡូវយើងមើលអាណត្តិទី6អាណត្តិទី7តើតំណាងរបស់យើងហ្នឹងបានជួយយើងណាដូចសំបីតរដ្ឋសភានិជ្ជិតហ្នឹងតែណាការវើនៅក្បែរហ្នឹងសួរថាគេបានការពារណាការវើដែរកម្មកតដែលជាម្ចាស់ឆ្នោតគេបានការពារគេអត់មានទេគេអត់មើលតំណងគេនៅដេកសភានៅក្បែរហ្នឹងហើយដេកក្នុងសភាមួយខែប្រហែលបងប្អូន3,000-4,000 ដុល្លារក្នុងមួយខែគ្រាន់តែដេកយកលុយបងប្អូនហ្នឹង5ឆ្នាំគុណមើលទៅមួយឆ្នាំ12ខែគុណនឹង5ប្រហែល60ខែ60ខែគុណនឹង4,000 ដុល្លារបងប្អូនប្រហែលគុណហ្នឹងបងប្អូនគិនបោកដកគុណចៃទៅគេទៅស៊ីលុយស្រួលណាគេអត់មានខ្វល់រឿងអីទេហើយអារឿងច្បាប់ណាដែលពាក់ព័ន្ធនឹងប្រជាពលរដ្ឋពាក់ព័ន្ធនឹងប្រទេសជាតិគេអត់យកមកប្រើទេគេយកតែច្បាប់ការពារអំណាចរបស់គេណាការពារអំណាចតកូលហ៊ុនការពាររដ្ឋមន្ត្រីរបស់គេផ្សេងផ្សេងគេអត់បានការពារពលរដ្ឋទេទេបាទអញ្ចឹងបានជាបងប្អូនរងគ្រោះរាល់ថ្ងៃនេះមាតុភូមិខ្មែរបាទសុស្ដីបាទឈើតវិឆ័យសុស្ដីឈើតវិឆ័យបាទសុខសប្បាយទេបាទនៅខាងថៃបាទរ៉ូសរ៉ូសព្រីនបាទរ៉ូសព្រីនសុស្ដីបាទអញ្ចឹងបានបងប្អូនឥឡូវយើងមើលអញ្ចឹងបានប្រទេសមួយគេត្រូវការមានការបោះឆ្នោតសង្គមប្រជាតៃឲ្យមានជំរើសបាទឲ្យមានពលរដ្ឋមានជំរើសអញ្ចឹងឥឡូវយើងមើលណាអាណត្តិទី7គណៈប្រជាជនអញ្ចឹងអាណត្តិក្រោយយើងទៅដូរទៅអញ្ចឹងគេឲ្យមានជំរើសបើសិនជានៅបោះឆ្នោតដដែលគេមិនបាច់ហៅប្រជាតៃទេវាអត់មានជំរើសដូចក្រែងជើងអញ្ចឹងសូមអធិស្ឋានដូចក្រែងជើងបងប្អូនមើលក្រែងជើងដែរបោះឆ្នោតឯងអត់មានទេហើយយើងនឹងជាប្រទេសដែលបោះឆ្នោតបាទកើតឡើងដោយបោះឆ្នោតដោយអង្គការសហប្រជាជាតិមាន18ប្រទេសមហាអំណាច5ចូលរួម
ចឹងបានគេឲ្យមានជំរើសពលរដ្ឋម្ដងនឹងអ្នកនឹងដឹកនាំបង្កើតលើងផ្លាស់ប្ដូរគាត់បាទឧបាសកសកសកមួយបាទសកមួយសុស្ដីបាទអានសុំអធិស្ឋានអញ្ចឹងបានយើងប្រទេសប្រជាតៃគេទៅមានថាថាប្រព័ន្ធដឹកនាំតាមលទ្ធិប្រជាតៃមិនមែនដឹកនាំតាមការចាត់តាំងទេបាទខុសពីប្រទេសចាត់តាំងប៉ុន្តែប្រទេសកម្ពុជាយើងបោះឆ្នោតប៉ុន្តែចាញ់ប្រទេសដែលចាត់តាំងដូចជាយួនយួនឃើញយួនគេការពារផលប្រយោជន៍ពលរដ្ឋគេណាអញ្ចឹងសំខាន់គេថាឆន្ទៈបុគ្គលណាដែលទៅកាន់គ្រប់គ្រងដល់ទទួលអំណាចពីពលរដ្ឋណាអញ្ចឹងបុគ្គលក្រុមតកូលហ៊ុននឹងមិនបានការពារបងប្អូនប្រជាពលរដ្ឋខ្មែរទេពិសេសគណៈបកប្រជាជននឹងមិនបានការពារទេគឺការពារតែអំណាចទេបាទការពារអង្គការការពារមន្ត្រីត្រក្រក្ររបស់គេណាដើម្បីផលប្រយោជន៍ហើយប្រទេសដែលប្រជាតៃបោះឆ្នោតហើយមន្ត្រីរាជការទាំងអស់គឺឯករាជ្យអត់មានពាក់ព័ន្ធនឹងរឿងគណៈបកអត់មានពាក់ព័ន្ធរឿងបុគ្គលណាទេបាទតែកម្ពុជាឥឡូវមិនគ្រាន់តែឈ្មោះបោះឆ្នោតប្រជាតៃទេប៉ុន្តែគឺការពារអំណាចបុគ្គលការពារបកឥឡូវនៅក្នុងប្រទេសកម្ពុជាឥឡូវបងប្អូនគិតមើលហើយសូមឲ្យគណៈបកប្រជាជនចូលមកខមមិនក៏បានដែរចូលមកខមមិនថាចង់ឲ្យបោះឆ្នោតយ៉ាងម៉េចសួរថាខ្លួនឯងរងថ្ងៃគណៈបកប្រជាជនណានៅក្នុងប្រទេសកម្ពុជា10000ភាគ10000ហើយគណៈបកប្រជាជនរងថ្ងៃនេះអត់មានបកប្រឆាំងទេប៉ុន្តែរឿងអីដែលទៅខ្លាចគណៈបកប្រឆាំងព្រោះហ៊ុនសែនលើកហើយបោះឆ្នោតពលរដ្ឋគ្រប់គ្រង 83% 85% អញ្ចឹងគ្រប់គ្រងគណៈបកប្រជាជនទាំងអស់តែរឿងអីទៅខ្លាចបកប្រឆាំងខ្លាចលោកធានសំស៊ីនេះខ្លាចគណៈបកសង្គ្រោះជាតិខ្លាចថ្នាក់ដឹកនាំរបស់គណៈបកប្រឆាំងនេះខ្លាចអីបើយើងចំណាប់អួតខ្លួនតាអ្នកគ្រប់គ្រងយើងពេញប្រទេសហើយណា17លានអ្នកដោយអាហ៊ុនម៉ាណែតថាមិត្តរបស់គាត់គឺ17លានអ្នកអញ្ចឹងនៅក្នុងនោះមានខ្ញុំដែរបាទមិត្តរបស់គាត់17លានអ្នកហើយណាឃើញទេបងប្អូនតែខ្លាចស្អីប៉ុន្តែអានេះជានិយាយសារបបោមាត់របស់តកូលហ៊ុនហើយនឹងមន្ត្រីរបស់គណៈបកប្រជាជនទេបាទតាមពិតខ្លាចណាស់បាទអ្នកគ្រប់គ្រងអត់មានទេរាល់ថ្ងៃអត់មានទេអ្នកគ្រប់គ្រងនេះគេទៅរាល់ថ្ងៃគាត់ភ័យអើយអើទេសំបីតែបកប្រឆាំងទៅចូលរួមរាល់ថ្ងៃហ្នឹងក៏ក្រុមហ៊ុនសែនភ័យដែរព្រោះបេះដូងអ្នកប្រឆាំងមិនងាយមិនងាយព្រួលប្រែទេបងប្អូនងាយប្រែទេណាព្រោះគេមើលឃើញទង្វើអាក្រក់របស់គណៈបកប្រជាជនគេមើលឃើញទង្វើអាក្រក់របស់តកូលហ៊ុនហើយមិនចេះថាគេទៅទៅថាគេនេះទេទៅទៅភ័យណាទៅរាល់ថ្ងៃនេះភ័យណាគណៈបកប្រឆាំងចូលជាមួយហ៊ុនសែនហ៊ុនសែនភ័យរាល់ថ្ងៃគេប្រជុំកិច្ចការរបស់គេគេតែឲ្យក្រុមបកប្រឆាំងទំទៅចូលស្ដាប់ចូលមានយោបល់ទេអត់ទេទៅអង្គុយឆ្ងាយអត់មាននៅក្បែរគេទេបងប្អូនឲ្យគេសັບសៀវសັບសៀវគ្នាគេគេទៅបាត់ហើយគេមិនទុកចិត្តទេព្រោះដឹងថាបកប្រឆាំងអ្នកដែលនៅក្នុងបកប្រឆាំងទាំងអស់អត់មានបេះដូងណាទៅស្រឡាញ់ហ៊ុនសែនគណៈបកប្រជាជនដែលគេដឹងថាយួនបង្កើតជារណបរបស់យួនហើយគេមិនដឹងថាប្រទេសជាតិបាត់បង់ណាគេមិនដឹងថាយួនចូលពេញស្រុកគេមិនដឹងថាប្រព័ន្ធហៅថាពុករលួយនៅក្នុងប្រទេសកម្ពុជាខ្សែបកពួកនឹងគេមិនដឹងទេគេដឹងទាំងអស់ហ្នឹងអញ្ចឹងបានហ៊ុនសែនភ័យណាអត់ឲ្យមានគណៈបកប្រឆាំងនៅក្នុងប្រទេសកម្ពុជាទេគ្រាន់តែមានបកប្រឆោតឃើញទេគេបង្កើតឲ្យមានបកប្រឆោត28បកដែលចូលរួមមួយគេស្រាប់បកប្រឆោតទេបកប្រឆាំងពិតប្រាកដអត់មានទេបងប្អូនឥឡូវតែមានដោះឡើងមួយហ្នឹងត្រូវគេតាមរករោទីដែរសំបីតារងឈុនក៏គេរឿងឃើញណាហើយបកដែររណេប្រណោហ៊ុនសែនហ៊ុនសែនខ្វល់ទេស្គាល់ចរិតហ៊ុនសែនឲ្យច្បាស់ហ៊ុនសែនមិនដែលឆ្លោះអ្នកណាទៅរណេប្រណោគាត់ទេមើលឃើញទេហ៊ុនសែនឆ្លោះតែមួយលោកធានសំស៊ីទេឆ្លោះតែមួយបកប្រឆាំងខ្លាំងខ្លាំងទេតែអ្នកខ្សោយទៅជាមួយគេហើយគេខ្វល់ទេហ៊ុនសែនខ្វល់ទេសម្រាមគេចាត់ទុកសម្រាមឥឡូវបងប្អូនគិតមើលទៅសួរថាហ៊ុនសែនសំបីតែអ្នកដែលទៅជាមួយហ៊ុនសែនហ៊ុនសែនដែលឆ្លោះអត់មានទេអត់មានទេប៉ុន្តែហ៊ុនសែនភ័យសំរាំងស៊ីទេភ័យគណៈបកប្រឆាំងពិតប្រកាសនេះភ័យបុគ្គលដែលស្រឡាញ់ជាតិពិតប្រកាសនេះឃើញទេហេឥឡូវចង់ឲ្យវត្តទាំងហ៊ុនម៉ាណែតទាំងហ៊ុនសែនទាំងអស់គណៈបានជួនទាំងអស់ឲ្យបើកផ្លូវឲ្យលោកធានចូលស្អែកចូលហើយហើយហ៊ុនសែនអួតថាក្នុងប្រទេសកម្ពុជាជារបស់គេឥឡូវឲ្យលោកធានសំស៊ីចូលស្អែកចូលមើលថាកុំមិនតែភ័យហើយមិនហាមឃាត់ទេបើពលរដ្ឋស្រឡាញ់ស្រឡាញ់
ហ៊ុនសែនបើកផ្លូវថាងនៅក្នុងប្រទេសកម្ពុជាពលរដ្ឋស្រឡាញ់ហ៊ុនសែន 100% ជាង17លានអ្នកសិតតែបោះហ៊ុនសែនទាំងអស់ឥឡូវបើកទ្វារស្អែកទៅបើកទ្វារស្អែកពួកខ្ញុំទៅបាទអត់មាននៅអីទេបាទទៅជួយជាតិហើយយើងទៅនឹងមិនមែនទៅដេញហ៊ុនសែនទៅទៅបោះឆ្នោតឲ្យត្រឹមត្រូវយុត្តិធម៌បាទចង់បានយុត្តិធម៌ព្រោះយើងគណៈបកប្រឆាំងដោយលោកប្រធានបានលើកគាត់ដែរចេះកាច់កៃកំភ្លើងមកកំសខាយគាត់គាត់មិនដែរចេះកាច់កៃកំភ្លើងមកណាអញ្ចឹងទៅនឹងទៅຫມាច់ទៅប្រកួតដោយបោះឆ្នោតដោយត្រឹមត្រូវយុត្តិធម៌អ្នកចាញ់ទទួលចាញ់អ្នកឈ្នះទទួលឈ្នះហើយបើយើងបកប្រឆាំងបោះចាញ់ហ៊ុនសែននឹងឲ្យហ៊ុនសែននឹងនាំប្រទេសទៀតទៅឲ្យតែកូលហ៊ុននឹងតពួយកុំឲ្យងាប់ឲ្យនៅ10000ឆ្នាំទៀតកុំឲ្យងាប់ឃើញទេបងប្អូនអញ្ចឹងបានយើងអ្នកនៅក្រៅប្រទេសក៏ដូចជាបកប្រឆាំងនៅក្រៅប្រទេសហ្នឹងចង់ឲ្យមានបោះឆ្នោតត្រឹមត្រូវយុត្តិធម៌កុំដូចរួងថ្ងៃហ៊ុនសែនហែងហ៊ានចូលស្រុកទេខែរត់ចោលស្រុកហ៊ុនសែនលើកដាក់អេងចៀងអញ្ចឹងណាថាខែរត់ចោលស្រុកថាបោះបាយក្រន់បាយបាយរត់មកអាមេរិកដាក់មីប្រុចមកអាមេរិកអីស៊ូហ៊ុនសែនវិញកាលចំនួនពលពតហ៊ុនសែនមាននៅតតាំងជាមួយកាំងហេឌីវដូចនៅគុកទួលស្លែងដែរហ៊ានណាឃើញហ៊ុនសែនរត់កែចោលស្រុកដែររត់ទៅស្រុកយួនដែរហើយមកឌីលពួកខ្ញុំថារត់ចោលខែរត់ចោលស្រុកអញ្ចឹងផ្ដាំទៅហ៊ុនសែនវិញនឹងប៉ះពួកហ៊ុនសែនឲ្យបានដឹងជួយ share ប្រាគាត់ផងថាហ៊ុនសែនក៏ឆ្កែរត់ចោលស្រុកដែរប៉ុន្តែឆ្កែរត់ចោលស្រុកមាន2ប្រភេទណាបងប្អូនពួកខ្ញុំនេះមិនមែនរត់ចោលស្រុកទេគឺមកដើម្បីរកដំណោះស្រាយបញ្ហាជាតិជួយជាតិតែហ៊ុនសែនឆ្កែរត់ចោលស្រុករត់ទៅស្រុកយួនត្រឡប់មកវិញនាំយួនចូលពេញក្នុងប្រទេសណាតែយើងមកក្រៅប្រទេសនេះបកប្រឆាំងមកក្រៅប្រទេសចង់ឲ្យប្រទេសនេះមានការរីកចម្រើនចង់ឲ្យប្រទេសនេះមានសិទ្ធិស្មើគ្នាឲ្យមានប្រជាតៃបោះឆ្នោតត្រឹមត្រូវយុត្តិធម៌ទទួលបានទាំងអស់គ្នាយើងមកនឹងចង់អញ្ចឹងមិនមែនហ៊ុនសែនរត់ទៅស្រុកយួនកែរត់ចោលស្រុកដែរមកព្រោះចង្អុលដាក់គេថាងកែពួកឯងកែរត់ចោលស្រុកខ្លួនឯងបោលចោលស្រុកដែរហ្នឹងកែរត់ចោលស្រុកដែរបងហ៊ុនសែនខ្លាំងតតាំងជាមួយនឹងតាំងអ៊ីវដូចនឹងគុកព្រៃទូស្លែងទៅនឹងថាហ៊ុនសែនខ្លាំងឯងប៉ុន្តែមានអ្នកបោលទៅស្រុកយួនដែរឥឡូវមិនត្រឹមប៉ុណ្្នឹងឯងនាំយួនចូលពេញស្រុកទៀតនាំយួនមកក្នុងពេញស្រុករងឯងផ្ដាល់សិតឲ្យយួនមានសិតរស់នៅមានសិតទិញដីធ្លីមានសិតសពឯងយ៉ាងជាងពលរដ្ឋខ្មែរទៀតឥឡូវយួនត្រាងតាងារខ្មែរអស់ហើយខែហ៊ុនសែននឹងនាំចូលមកឃើញទេហើយផ្ដាល់ឱកាសឲ្យយួនមានឱកាសនៅក្នុងប្រទេសកម្ពុជាចឹងប្រទេសកម្ពុជាខ្លាយជាកម្មសិទ្ធិរបស់ហ៊ុនសែនទៅទៀតខ្លាយជាកម្មសិទ្ធិរបស់យួនហ្នឹងហេតុអីបានខ្ញុំលើកអញ្ចឹងព្រោះយួនវាបណ្ដោយចូលឥឡូវបណ្ដោយចូលហូតគេណាចូលអត់មានអ្នកណាឆែកទេតាទេបើគេបានអាការ10000អ្នក100000អ្នកនៅក្នុងបញ្ជីចូលអាក្រោមបញ្ជីក្រៅបញ្ជីរាប់លានអ្នកអញ្ចឹងឥឡូវយួនហ្នឹងគឺដើមការងារខ្មែរអស់ហើយឥឡូវតាមខេត្តមួយហ្នឹងសំបីតែមន្ត្រីរាជការរបស់ហ៊ុនសែនរាល់ថ្ងៃនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតល្ងីល្ងើបោកខាសហ្នឹងក៏យួនគ្រប់តែកន្លែងណាអាហេងសួរហ្នឹងមិនយួនឃើញណានៅអាមន្ត្រីផ្សេងជាច្រើននេះឃើញណាហើយបើពួកវាក្បាលជាយួនខួរក្បាលជាយួនហ្នឹងណាសួរថាវាបំរើខ្មែរអត់បងប្អូនវាអត់បំរើខ្មែរទេហើយអាបកហ្នឹងបកប្រជាជនហ្នឹងមិនខ្មែរណាបកើណាយួនជាណាបកើតាអញ្ចឹងគេការពារផលប្រយោជន៍យួនហ្នឹងខ្មែរយើងរងគ្រោះហើយអញ្ចឹងឲ្យបងប្អូនខ្មែរនឹងភ្ញាក់រលឹកបាទភ្ញាក់រលឹកឡើងបាទបើយើងមិនភ្ញាក់រលឹកទេជាតិយើងនឹងរលាយហើយហើយយើងឥឡូវនឹងមានឱកាសជួយជាតិតន់ជាតិមិនតន់មានបញ្ហាធ្ងន់ធ្ងរតែបើជាតិបាត់បង់ហើយយើងសំបីតែអ្នករស់នៅអាមេរិកបើប្រទេសកម្ពុជាបាត់ទៅបានទៅយូរហើយសួរថាយើងជាអីដែរហើយស្អីសួងអ្នកឯងជាអីហើយស្អីហ៊ានថាឆ្លើយថាខ្មែរទៀតណាពួកខ្មែរអ្នកឯងយ៉ាងម៉េចទឹកដីបាត់ហើយណាដូចចម្ប៉ាអញ្ចឹងឃើញណាចឹងបងប្អូនខ្មែរយើងរងគ្រោះយើងត្រូវតែជួយគ្នាបាទមិនមែនរងចាំមើលគ្នាទេបាទអត់មានរងចាំមើលបំណាំគ្នាទេចាប់ជាតិតាបាទហើយបើយើងនៅតែមើលបំណាំគ្នានេះខឹមអ្នកនោះខឹមអ្នកនោះហើយឥឡូវពេលវេលានេះបងប្អូនជួយជាតិខ្មែរយើងកុំចាំអ្នកនយោបាយបាទយើងត្រូវតែក្លាហានខ្លួនឯងព្រោះពលរដ្ឋខ្មែរខ្លាំងជាងអ្នកនយោបាយទៀតឥឡូវនេះពរដ្ឋខ្មែរដឹងរឿងខ្លាំងជាងអ្នកនយោបាយទៀតអញ្ចឹងបងប្អូនខ្មែរមានសិទ្ធិនិយាយបាទបើអ្នកនយោបាយពិបាកនិយាយណាស់បើនិយាយទៅគេ
រឿងគ្នានៅក្នុងស្រុកអញ្ចឹងពលរដ្ឋខ្មែរមានសិទ្ធិនិយាយមានសិទ្ធិថាពួកយើងជាម្ចាស់ឆ្នោតយើងជាម្ចាស់ជោគវាសនាក្រុមហ៊ុនសែនណាយើងជាម្ចាស់ជោគវាសនានៃប្រទេសជាតិអញ្ចឹងយើងត្រូវតែនិយាយកុំឲ្យតែគេយកវាសនាជោគវាសនារបស់យើងទៅឲ្យយួនយើងទៅរណៃប្រណមគេដែរវាខ្មាស់គេបងប្អូនហើយអញ្ចឹងបានជាមនុស្សកែមឡៃគាត់លើកឡើងអញ្ចឹងបើយើងមិនធ្វើអីសោះក៏រងគ្រោះដែរតែមិនទាន់ដល់ពេលប៉ុន្តែឥឡូវដល់ពេលកាមុនរងគ្រោះតែគណៈបកប្រឆាំងរងគ្រោះតែសង្គមស៊ីវិលរងគ្រោះតែអ្នកការពារសិទ្ធិមនុស្សការពារដីធ្លីការពារអ្វីផ្សេងផ្សេងរងគ្រោះតែឥឡូវនេះគណៈបកប្រជាជនក៏រងគ្រោះដែរត្រូវឃើញហ៊ុនសែនទៅវាយយកដីគណៈបកប្រជាជនដាក់ផ្លាកប៉ុណ្ណាណីប៉ុន្តែវាយយកដីគេលើកអាផ្លាករបស់ចោលគេយកដីឃើញណាហ៎គេវាយគេចោលគេចាប់ដាក់គុកនឹងគណៈបកប្រជាជនរងគ្រោះឃើញណាយើងបើយើងមិនគិតជាតិទេរឿងគ្រោះហើយបងប្អូនជាតិនឹងចាប់ផ្ដើមពីខ្លួនយើងបាទខ្លួនយើងបាទខ្លួនយើងមិនគិតខ្លួនយើងឲ្យអ្នកណាគិតហើយឲ្យហ៊ុនសែនគិតទេពលរដ្ឋខ្មែរចង់ផ្ញើជោគវាសនាលើហ៊ុនសែនណាទៅមិនរួចទេបងប្អូនហ៊ុនសែនយកទៅឲ្យគេយកទៅឲ្យនេះឲ្យនោះឲ្យចិនឲ្យយួនឥឡូវឃើញណាមកពីយើងនឹងអត់មានគិតអីសោះបើយើងគិតហ៊ុនសែនភ័យហើយរាល់ថ្ងៃឃើញណាឃើញគេខ្លាចរឿងអ្នកនយោបាយគាត់ណាយើងនិយាយរឿងនយោបាយគេខ្លាចឃើញគណៈបពយន្តខ្លាចហ៎ព្រោះយុទ្ធសាស្ត្រយួនគេបំបិតមិនឲ្យពលរដ្ឋធ្វើនយោបាយទេអត់ឲ្យខ្មែរនឹងធ្វើនយោបាយទេបើធ្វើនយោបាយទៅវាបញ្ហារង្គោះរង្គើដល់យួនដល់ហ៊ុនសែននេះអញ្ចឹងយើងត្រូវតែធ្វើបាទយើងត្រូវតែធ្វើនយោបាយសំខាន់ណាបាទលោកស៊ីច័ន្ទមកសុស្ដីបើសិនជាយើងមិនធ្វើនយោបាយទេយើងប្រាជ័យកាលពីមុនគេបង្កើតតបកើតអីធ្វើសង្គ្រាមតែឥឡូវនេះគេសង្គ្រាមនយោបាយនិងសេដ្ឋកិច្ចឃើញណាបងប្អូនបើសេដ្ឋកិច្ចខ្លាំងនយោបាយខ្លាំងហើយឥឡូវយើងមើលសាររដ្ឋអាមេរិកយើងសេដ្ឋកិច្ចគេខ្លាំងអញ្ចឹងគេគ្រប់គ្រងលើពិភពលោកប្រទេសណាក៏គេស្គាល់ទូស្គាល់អាមេរិកហ្នឹងណាអញ្ចឹងបានជាបងប្អូនយើងត្រូវតែដឹងខ្លួនយើងបើយើងមិនគិតខ្លួនយើងទេជាតិក៏មិនបានគិតដែរបាទបើយើងមិនចូលរួមនយោបាយទេយើងនឹងរលាយហើយអាលាយទាំងអស់ព្រោះសំខាន់ណាស់រឿងនយោបាយហ្នឹងបើអត់នយោបាយស្លាប់ស្លាប់ហើយយើងមើលទៅសំបីតែពលរដ្ឋចង់និយាយអីគេចោតតែរឿងនយោបាយហ្នឹងគឺហ៊ុនសែនភ័យណាស់ហើយការចោតរបស់ក្រុមហ៊ុនសែនគឺដូចចោតបកប្រឆាំងអញ្ចឹងញុះញង់បង្កចលាចលសង្គមធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចជាតិគេអញ្ចឹងណាគេល្បិចគេអញ្ចឹងហើយតឡាកានឹងបងប្អូនដឹង10000ភាគ10000ណាមានពីណាដែរមួយមិនដឹងទេតឡាកាគឺចេញពីទួលកសាំងហ្នឹងមិនមែនតឡាកានៅចិត្តនៅចិត្តរសៅស្រីណាតឡាកាទួលកសាំងហ៎មេធំនៅទួលកសាំងហ៎ចឹងបងប្អូនជួងជាខ្មែរយើងទៅតែដឹងខ្លួនយើងកុំនៅចាំចាំអ្នកប្រឆាំងទៅជួយចាំអ្នកក្រៅប្រទេសទៅជួយចាំលោកប្រធានទៅជួយអត់បានទេបងប្អូនអត់ត្រូវចាំទេយើងជាអ្នកម្ចាស់ការទាំងអស់គ្នាបាទ17លានអ្នកជាម្ចាស់ការទាំងអស់គ្នាអត់មានពីណាចាំមកលោកប្រធានលើកឡើងហើយថាកុំចាំគាត់យើងទាំងអស់គ្នានឹងជាអ្នកជាមេទាំងអស់គ្នា17លានអ្នកជាមេទាំងអស់គ្នាមែនលោកធានមេទេលោកធានគ្រាន់តែជានិមិត្តរូបនៃការតស៊ូលទ្ធិជាតិទេអញ្ចឹងបងប្អូននៅក្នុងប្រទេសកម្ពុជាគឺជាមេដឹកនាំការផ្លាស់ប្ដូរនៅកម្ពុជាបាទបើយើងមិនគិតចឹងទេបងប្អូនកុំនឹកស្មានថាជនផ្ដាច់ការគេឲ្យឱកាសឲ្យយើងនោះជនផ្ដាច់ការត្រកូលហ៊ុនហ្នឹងគេមិនឲ្យឱកាសឲ្យបងប្អូនទេបើបងប្អូនអត់ជាថាមិនប្រថុយគ្មានការផ្លាស់ប្ដូរបើយើងមិនហ៊ានប្រថុយទេគ្មានការផ្លាស់ប្ដូរទេប៉ុន្តែយើងប្រថុយនេះប្រថុយដោយសិទ្ធិសេរីភាពមិនមែនចេះថាប្រថុយទាំងដល់ទាំងមិនដឹងទឹះអីទេបងប្អូនគឺយើងមានគេហៅថាពុំប្រជាតៃរួចហើយឲ្យតែបងប្អូនហ៊ានតែងើបទាំងអស់គ្នាហ៊ុនសែនភ័យហើយចឹងដំណោះស្រាយទាំងអស់គេដោះស្រាយយើងហើយហើយបើបងប្អូនអត់ងើបទេបងប្អូនរងគ្រោះទាំងអស់គ្នានេះមានបណ្ដាជួយបានឥឡូវគេយុទ្ធសាស្ត្រគេតែងើបមួយចាក់មួយណា
ើបពីចាប់ពីអញ្ចឹងបងប្អូនងើបអាទាំងអស់ហើយខ្ញុំឆ្ងល់ទេបងប្អូនខ្លាចរងគ្រោះដីធ្លីរាប់ម៉ឺនគ្រួសារដូចនៅសៀមរាប10000គ្រួសារហើយ10000គ្រួសារហ្នឹងគុណមើលមកគ្រួសារប្រមាណគុណតែម្នាក់នោះ20000ណា20000អ្នកហើយ20000អ្នកទៅណាគេយកផ្ទះសំိုင်းអស់ហើយគេយកដីធ្លីអស់ទៅណាទៅណានៅដេកឬមួយនៅខ្លាចគេឬមួយក៏ទៅស្វែងគុំគេអត់មានចឹងទេបងប្អូន20000គ្រួសារគេយកដីបានហើយហើយយើងខ្មាស់គេសំជាស្រ័យយើងខ្មាស់គេមកខ្មាស់គេមិន20000អ្នកឲ្យអា10 20អ្នកទៅគម្រាមមិនកើតបងប្អូនហើយអាមន្ត្រីអស់ហ្នឹងគឺជាអ្នកបំរើយើងតាបើយើងងើបទាំង10000អ្នកសួរដល់មន្ត្រីអស់ទៅណារត់ជាន់ជើងគ្នាហើយសើខ្ញុំសុំរស់ផងខ្ញុំធ្វើតាមគេទេណាឃើញរបបប៉ុលពតណាពួកឆ្លបយកការណាគ្រាន់តែបែក79ក្លៀមពួកឆ្លបហ្នឹងមិននៅស្វែងរៀងខ្ញុំចាស់ចាស់គាត់និយាយអាប៉ិមួយនឹងកាច់ទៅហើយណាឥឡូវរត់អត់មាននៅស្រុកទេរត់អត់នៅក្នុងស្រុកខ្លួនទេស្រុកកំណើតរបស់ខ្លួនទេមកលេងម្ដងម្ដងភ័យអរភ័យអរទេតែពលរដ្ឋគាត់លែងគុំគួនណាកាលមុនគាត់សម្លាប់គេច្រើនគាត់ឆ្លប់ដោយឥឡូវហៅជាការពីភូមិណាកែរាយការយកគេសម្លាប់ចោលបងប្អូនគេតែចឹងបែក79នេះគេខឹងគេខឹងតែមានហ៊ានចូលស្រុកទេតែឥឡូវហ៊ានចូលស្រុកដោយបងប្អូនថាខាន់តៃទៅរឿងចាស់ចប់ទៅគិតរឿងថ្មីនៅភ័យនេះណាចឹងមិនថាឆ្លប់នឹងសុំបណ្ដាំដល់ឆ្លប់បញ្ជាការពីភូមិនោះផងកុំឲ្យពលរដ្ឋដល់កតែពលរដ្ឋដល់កលោកឆ្លប់លោកបញ្ជាការពេលភូមិឯងហ្នឹងបែករកកន្លែងជ្រកបានទេតែយើងអ្នកជាតៃមិនចង់បានអញ្ចឹងទេបាទមិនចង់បានអីស្អីទឹកឡើងត្រីសមោចទឹកហោចសមោចជីត្រីដូចហ៊ុនសែនក៏លើកណាព្រោះយើងមិនមែនសមោចយើងមិនមែនត្រីទេយើងជាមនុស្សអញ្ចឹងយើងចង់បានអ្វីថ្លៃថ្នូរទាំងអស់គ្នាបាទឈ្នះចាញ់ការប្រកួតបោះឆ្នោតដល់ត្រឹមត្រូវយុត្តិធម៌បាទអត់មានចង់បានទឹកឡើងត្រីសមោចទឹកហោចសមោចជីត្រីហ៊ុនសែនថាទេយើងអត់ត្រូវការអញ្ចឹងទេពួកជួនប្រជាទេថាអញ្ចឹងនោះហើយជួនប្រជាទេថាជីកស្មៅជីកចឹងឬយើងអត់មានចង់អញ្ចឹងទេម៉ែដូចគ្នាទេបាទយើងនិយាយគ្នាបានយើងដោះស្រាយជជែកគ្នាបញ្ហាទាំងអស់ដាក់លើតុអ្នកឯងជួយជាតិបានប្រមាណអ្នកឯងយកទៅអ្នកឯងជួយបានចុះទៅគេធ្វើគេជួយបាទមិនមែនទៅគៀបករាសទេណាទៅបំរើរាសហើយហ៊ុនសែនតែលើកទេបងប្អូនមិនតែលើកថាមន្ត្រីទាំងអស់ហ្នឹងមិនមែនជាចង្វាយរាសទេគឺបំរើរាសពលរដ្ឋជាចង្វាយរបស់លោកឯងឃើញហ៊ុនសែនឃើញឡាលើកទេប៉ុន្តែតាមពិតផ្ទុយទៅវិញក្នុងមាត់និយាយចឹងមិនប៉ាត់បេះដូងហ៊ុនសែនអញវាយក្បាលហ៎អញចាប់ឲ្យដាក់គុកឡើយឃើញទេបងប្អូនអញ្ចឹងខ្ញុំនិយាយអតថភាពជាក់ស្ដែងពិតរបស់លោកហ៊ុនសែនរាល់ថ្ងៃហ្នឹងយើងមើលដល់បើហ៊ុនសែនជាបេះដូងណាជាតិស្រឡាញ់ជាតិស្រឡាញ់ពលរដ្ឋពិតប្រាកដមែនណាមិនមែនពួកខ្ញុំប្រាត់ប្រាស់គ្រួសារមកដល់នៅដល់សហរដ្ឋអាមេរិកទេមិនពលរដ្ឋប្រាត់ប្រាស់គ្រួសាររាប់លានអ្នកទៅក្រៅប្រទេសទេមិនពលរដ្ឋចំណាក់ស្រុករាប់លានអ្នកទេបើហ៊ុនសែនជាបេះដូងខ្មែរជាគ្រួសារខ្មែរមានអាហៅថាសញ្ជាតិថាសារជាតិជាខ្មែរពិតប្រាកដណាគ្មានឲ្យខ្មែរកើតទុកទេបាទតែហ៊ុនសែនមិនមែនជាខ្មែរទេបាទគាត់តែរូបហ៊ុនសែនជាខ្មែរប៉ុន្តែគ្រួសារសារជាតិច្រាក់គឺយួនឃើញទេបងប្អូនហើយយើងមើលទៅហ៊ុនសែនហើយក្រុមហ៊ុនសែនគេតែងតែលើកហ៊ុនម៉ាណែតគេមកដល់អាមេរិកខាងបងប្អូនខ្មែររួមរមសាមគ្គីគ្នាទៅយើងខ្មែរដូចគ្នាទេហើយបងប្អូនជឿថាហ៊ុនសែននិយាយថាយើងខ្មែរដូចគ្នាដែរជឿទេបងប្អូនខ្ញុំអត់មានជឿមួយម៉ាត់ទេបងប្អូនអត់ជឿយ៉ាងម៉េចបើខ្មែរដូចគ្នាមិនអាហ៊ុនម៉ាណែតទៅវាយក្បាលចាប់គេដាក់គុកចោទគេគាត់ណាគេនិយាយរឿងពិតចាប់គេដាក់គុកគាត់កែនិយាយរឿងយួនចាប់គេដាក់គុកអាហ្នឹងវាខ្មែរអត់ហើយមួយទៀតហើយឲ្យយើងទៅរួមរមជាមួយចោមិនបងប្អូនក្រុមហ៊ុនសែនគណៈប្រជាជនក្រុមចោហើយឲ្យយើងជាមនុស្សល្អទៅរួមជាមួយចោបងប្អូនទៅកើតទេគេលួចតាម40ឆ្នាំគេហៅយើងរួមគ្នាទៅរួមគ្នាទៅបងប្អូនទៅកើតទេបងប្អូនជួយខមមិនផងចោ40ឆ្នាំជាងចោផ្លន់ផងចោលួចផងគ្រប់បែបយ៉ាងអាចោលក់គ្រឿងញៀនអាចោលួចដីអាចោលក់ព្រៃលក់ភ្នំហ្នឹងផង
ហើយហើយយើងទៅរូបរួមគ្នាទៅរូបរួមគ្នាទៅសួរបងប្អូនទៅកើតហ៎សម្រាប់បងប្អូនទៅកើតឬមួយយ៉ាងម៉េចទេប៉ុន្តែសម្រាប់ខ្ញុំទៅមិនរួចទេបងប្អូនទៅរួចទេអត់រឿងទៅស្វែងគុំចោទេអត់រឿងទៅចូលរួមជាមួយចោទេតែយើងទៅចូលរួមមួយគេណានឹងចោដែរគាត់ចោថ្មីចោចាស់ហ៊ុនសែនចោជើងចាស់ហើយចោជើងថ្មីអញ្ចឹងយើងទៅមកកើតបងប្អូនហើយគេបានលុយកាប់ក្តោងហើយគេហៅយើងទៅរួមជាមួយយើងទៅសុរៈទៅមានតម្លៃណាសូមបើហ៊ុនសែនចង់ឲ្យរួមរួមមែនណាឲ្យគណៈបកប្រឆាំងចូលទៅក្នុងប្រទេសកម្ពុជាបើហ៊ុនសែនចង់ឲ្យប្រជាជាតិរីកចម្រើនមែនណាកុំឲ្យគេដាក់ទណ្ឌកម្មមែនណាហៅលោកធានទៅស្អែកទៅប្រាប់បាប្រជាជននឹងហៅលោកធានទៅស្អែកហៅលោកធានសំទីអូលោកធានសំទីចូលទៅក្នុងប្រទេសកម្ពុជាវិញទៅបោះឆ្នោតណាឈ្នះឈ្នះណាចាញ់ចាញ់ធម្មតាកសាងប្រទេសលោកសំស៊ីចេះអីធ្វើនឹងខ្ញុំចេះអីធ្វើនឹងអញ្ចឹងទៅចប់រឿងតែអត់ទេឃើញទេគាត់ដើរចូលមកចូលមកពន្ធាចាក់តោហើយគ្នាគេដើរពងអូបានថានៅក្រៅប្រទេសទេ9វិជ្ជាថាចូលមិនចូលផងក្រោយមកថាចូលដើរចូលផងតាមវត្តថាមកចូលប៉ុន្តែចាក់សោទ្វារដាក់សិតបេសិតអមរៈហើយឲ្យគេចូលហើយឥឡូវវិជ្ជាបាក់ទ្វារទៅបេអមរៈឲ្យក្រៅបាក់ទ្វារគេចូលបងគេទៅចូលព្រៀតឡើងណាណាក៏គេចង់ចូលដែរបាទគេនឹកស្រុកនឹកប្រទេសដែរតើសូម្បីតែអ្នកនៅអាមេរិកនៅកាណាដានៅប្រទេសផ្សេងៗគេចង់ទៅសុបាយនៅក្នុងប្រទេសកម្ពុជាណាព្រោះជាស្រុកកំណើតជាទឹកដីកំណើតដែលយើងកើតនៅទីនោះបាទសូម្បីគាត់មកនៅនេះ30 40ឆ្នាំក៏ដោយបើមានរដ្ឋាភិបាលត្រឹមត្រូវគាត់ទៅលេងឈូឆឈូឆយើងបានតែលុយពួកខាងនៅក្រៅប្រទេសទៅក៏អភិវឌ្ឍប្រទេសបានណាគឺបងប្អូនចុះគេទៅគេចាយគេទៅពីអាមេរិកទៅគេដាក់10,000ដុល្លារទៅចាយមួយខែហើយគេដែរមកវិញគេយកលុយខ្មែរមកអាមេរិកវិញណាដល់អត់មានទេអត់ទេរាល់ថ្ងៃណាខ្ញុំមកថ្មីថ្មីជួបអ៊ំអ៊ំបងបងដែលគាត់នៅ30 40ឆ្នាំពូពូគាត់ថាបើប្រទេសខ្មែរដឹកនាំស្រួលបួលគាត់ទៅលេងខ្មែរតរហូតគាត់ខ្លាចត្រែតគាត់មានប្រាក់ពីវត្ត2 3000អញ្ចឹងណាគាត់តែចង់ទៅដេកខ្មែរមួយខែអញ្ចឹងទៅដើរលេងសប្បាយទៅនេះទៅនោះមើលស្រុកភូមិស្រុកកំណើតរបស់យើងគាត់និយាយគ្រប់គ្នាអញ្ចឹងពិតមែនតែគាត់មកនៅនឹង30 40ឆ្នាំហើយក៏ដោយក៏គាត់នៅតែនឹកស្រុកប្រទេសគាត់ដែរបើស្រុកប្រទេសគាត់ដឹកនាំមានយុទ្ធធម៌ត្រឹមត្រូវមានការរីកចម្រើនពលរដ្ឋសប្បាយកាសកាយគាត់ទៅតែស្អែកគាត់ទៅស្អែកគាត់ចង់ណាស់រងថ្ងៃនេះទាំងអស់នេះខ្ញុំទៅធ្វើការជាមួយសូមជាស្រ័យមួយក្រុមហ៊ុនរាល់ថ្ងៃមានខ្មែរពីរនាក់ពីរនាក់ដែរប៉ុន្តែក្រុមផ្សេងផ្សេងក្រុមផ្សេងផ្សេងពីខ្ញុំគ្រាន់ចិត្តគ្នាជួបគ្នាសួរថាមកឯងនឹកស្រុកអត់បងថានឹកតាឲ្យតែស្រុកយើងដឹកនាំស្រួលបួលពួកខ្ញុំទៅពួកខ្ញុំឥឡូវចិត្តអត់ត្រែតទៅហើយឬការ20 30ឆ្នាំហើយទៅដេកទុកខ្មែរមួយខែមួយខែទៅលេងខេត្តនេះខេត្តនោះចឹងឲ្យចង់ដឹងទៅស្រុកខ្មែរយើងស្រុកកំណើតរបស់យើងសួរគាត់ដាក់គាត់ឆ្លើយដូចគ្នាចង់ទៅទាំងអស់នេះឲ្យតែមានអ្នកដឹកនាំត្រឹមត្រូវល្អគាត់ទៅហើយប៉ុន្តែឥឡូវគាត់ថាគាត់ទៅមិនកើតបើទៅឯងតើនឹងអីរត់ចាប់ចងឯងឯងតើនឹងអីចុះពីយន្តហោះស៊ូវលអឺពុកអលួយស៊ីលុយឯងបាទគាត់ដឹងណាទាំងអស់ហ្នឹងគាត់ថាគាត់មិនដឹងសូម្បីតែអ្នកដែលទៅគ្រប់គ្រងហ៊ុនសែនក៏ដឹងច្បាស់ជាងនឹងទីដែរឃើញទេបងប្អូនខ្មែរទៅដល់ទីណាគាត់ជាខ្មែរដែរហើយគាត់ថានឹកស្រុកទេណាខ្លះថាទៀតបើស្រុកទេសុបួលសុកចិត្តទៅស្លាប់សុកខ្មែរអត់នៅស្លាប់អាមេរិកទេអត់ស្លាប់នៅប្រទេសផ្សេងៗទេព្រោះមិនមែនទឹកដីរបស់យើងឃើញទេហើយយើងនឹងបានចំណូលបើយើងធ្វើត្រឹមត្រូវមានសិទ្ធិសេរីភាពអញ្ចឹងចេញចូលអាមេរិកកម្ពុជាលងទៅមកទៅមកដូចវិលងាចពួកអ្នកនៅនេះគេមានលុយតាទៅ2ខែ3ខែគេត្រឡប់មកវិញបើមានលុយច្រើនគេទៅ2 3ខែទៀតទៅគេសុបាយគេនឹកស្រុកណាគេហើយឱកាសទៀតបើយើងធ្វើត្រឹមត្រូវណាតំណាក់តំណងតំណែងទីផ្សារនៅសហរដ្ឋអាមេរិកនេះសត្វផលិតផលរបស់ខ្មែរយើងមើលឃើញបងប្អូនជំនឿខ្មែរឃើញ7មកកចប់ប៉ុណ្ណេះ4 5ដុល្លារ7ទៅខ្មែរយើងអាក្តាប់7ហ៎ផ្លែនេះផ្លែនោះវាដល់អាស្លឹកអង្គាសដីមកដុំប៉ុនមេដៃ3 4ដុល្លារដែរមែនទេណាសត្វតារបស់ខ្មែរយើងនឹងផលិតផលរបស់ខ្មែរទាំងអស់ហ្នឹង
ហើយបើយើងបើកជើងមុងជើងមេឃអញ្ចឹងសួរថាម៉េចហ៎ពលរដ្ឋខ្មែរមិនរួចបាច់ទៅចំណាក់ស្រុកគេនាំទៅវេទនាស្អីនោះបងនោះក៏កំមិនមកណាត្រូវ50ឃើញណាហាមួយទៀតពាក់ព័ន្ធនឹងដូចជាឡានស្រុកខ្មែរយើងសម្បូរម៉ូតូតែនៅអាមេរិកនេះសម្បូរឡានម្នាក់ឡានមួយហើយបើសិនជាស្រុកទេយើងស្រួលបួលយកពួនថោកឡានទិញពីនេះទៅធូធូថ្លៃយកទៅលក់ឲ្យបងប្អូនខ្មែរយើងរីចម្រើនជិះឲ្យតាមភូមិម៉ែតកឹកត្រេងសេដ្ឋកិច្ចរីចម្រើនទៀតឃើញណានឹងមកគណៈបព្វជិជនខួរក្បាលជាខ្មែរតែអត់ទេឃើញណាអត់ទេអត់ហ៊ានទេខ្លាចបាត់អំណាចហើយអំណាចហ្នឹងមិនមែនដូនតារបស់ហ៊ុនសែនកាប់ឲ្យណាគឺពលរដ្ឋអញ្ចឹងផ្ដាំដល់ពលរដ្ឋផ្សេងផ្ដាំដល់គណៈបព្វជិជនអ្នកដែលគ្រប់គ្រងគណៈបព្វជិជនឈប់ទៅបាទចាប់ពីពេលហ្នឹងឈប់គ្រប់គ្រងគណៈបព្វជិជនទៅបើបងប្អូននៅតែគ្រប់គ្រងគណៈបព្វជិជនរលាយជាតិគេចោតបងប្អូនហ្នឹងអញ្ចឹងបងប្អូនជាប់ក្នុងប្រវត្តិសាស្ត្រណាកុំឆ្លើយថាមិនដឹងទេតែមួយមួយដែលគាំទ្រគេដាក់ផ្លាកគណៈបព្វជិជនអញ្ចឹងពលរដ្ឋស្គាល់ណាចំណាមមុខបងប្អូនចំណាមមុខណាមមុខបាត់ទឹកដីបាត់ប្រទេសជាតិគឺគណៈបព្វជិជនហ្នឹងហើយដែលធ្វើបាត់ហ្នឹងហើយយើងធ្វើទៅបាទយើងក៏ស្រួលបួលទៅយើងមើលថាថៃចិត្តយើងគេជាអ្នកដឹកនាំមានទស្សនវិជ្ជារដ្ឋធម៌នយោបាយរដ្ឋមន្ត្រីគេកើតមកភ្លាមពលរដ្ឋគេសប្បាយចិត្តភ្លាមឃើញទេឃើញគេសប្បាយចិត្តទេចម្ពាក់ធនាគារគេលែងឲ្យសង4ឆ្នាំពលរដ្ឋខ្វះខាតអីគេដោះស្រាយទាំងអស់ឃើញគេកើតចេញពីបេះដូងរបស់គេគេស្រឡាញ់ជាតិសាសន៍គេពិតប្រាកដអាឯងនេះស្រឡាញ់តែបបោមាត់ទេតែក្រៅប្រទេសត្រឡប់ទៅវិញចាប់គេដាក់គុកចាប់ពលរដ្ឋដាក់គុកគ្រាន់តែគាត់ចេញសម្ដែងមតិដែលតាមរដ្ឋធម្មនុញ្ញតាមច្បាប់ណាតាមច្បាប់អត់មានតែចាប់ពលរដ្ឋដាក់គុកទេមានតែការណែនាំគាត់ទេតែបើគាត់និយាយខុសណាតែបើគាត់និយាយត្រូវគួរតែលើកទឹកចិត្តឲ្យតម្លៃគាត់គួរតែការពារគាត់មិនមែនគេនិយាយត្រូវចាប់គេដាក់គុកអាននិយាយខុសសបាយសបាយឃើញទេអ្នកនិយាយត្រូវជាប់គុកនៅក្នុងប្រទេសកម្ពុជាវាអត់ដែលមានលើភពលោកហើយប្រទេសជាតៃផ្សេងសាររដ្ឋអាមេរិកហ្នឹងអ្នកដែលគេធ្វើត្រូវពលរដ្ឋធ្វើត្រូវអត់មានរដ្ឋាភិបាលណាមកធ្វើញេញាយប៉ូលីសធានចាប់អីទេអត់ទេជិះឡានតាមផ្លូវក៏ដោយយើងមានបញ្ហាក៏ដោយយើងនៅឈប់ហ្នឹងគេដោះស្រាយអត់មែនឯងទៅខ្មែរបុកឲ្យរត់បុកឲ្យរត់ទេនៅនេះអត់ទេគេមានដំណោះស្រាយមកកុំឲ្យតែយើងទៅសម្លាប់គេអាហ្នឹងមិនដឹងទេតែបើយើងគាត់ណាប្រឆាំងបញ្ហាផ្សេងៗគេដោះស្រាយមកមានក្រុមហ៊ុនគេដោះស្រាយធានារ៉ាប់រងឯខ្មែរយើងសួរឲ្យបុករត់ហើយបុករត់ហើយមិនថាអ្នកធំអ្នកតូចទេព្រោះច្បាប់វាច្បាប់អត់ការពារពលរដ្ឋទេច្បាប់លើមាត់ហ៊ុនសែនគណៈបកប្រជាជនអញ្ចឹងបានជាពលរដ្ឋរងគ្រោះហ្នឹងអញ្ចឹងបងប្អូនជឿជាតិខ្មែរបើសិនជាយើងធ្វើត្រឹមត្រូវមិនខ្វះទេអ្នកគ្រប់ត្រួតបើសិនជាប្រទេសមានយុត្តិធម៌ប្រជាតៃពិតប្រកបមិនខ្វះទេអ្នកទៅវិនិយោគមិនខ្វះទេមិនបាច់ទៅដាល់អួតវិនិយោគ4លានអ្នកអា4លានក្រុមហ៊ុនមិនបាច់ទៅអួតទេគ្រាន់តែប្រទេសឲ្យតែគោរពលទ្ធិប្រជាតៃគោរពសិទ្ធិមនុស្សឲ្យពលរដ្ឋមានតម្លៃតែប៉ុណ្្នឹងគេបោលចូលហើយបាទឲ្យច្បាប់នឹងត្រឹមត្រូវគេបោលចូលហើយពួកអ្នករស់ស៊ីគេដឹងអាសុខខ្មែរយើងសុខរស់ស៊ីឃើញទេជាប្រទេសតូចប៉ុន្តែមានសម្បត្តិមហាសាលជាប្រទេសតូចប៉ុន្តែពលរដ្ឋមានចិត្តទូលាយគឺចង់ទៅណាហើយឯងអត់ទេ